ាទសូមជម្រាបសួរនិងសូមស្វាគមន៍សម្រាប់ប្រិមិត្តដែលកំពុងតែទស្សនានៅកម្មវិធីពិសេសនៃកិច្ចសម្ភាសន៍ជាមួយនឹងខ្ញុំបាទរួមជាមួយនឹងឯកឧត្តមស្គាល់វិទ្យការនៃស្គាល់ចលនអន្តរជាតិស្ដីអំពីគោលការណ៍នៃការផ្ដល់ហារូបករណ៍ទៅកាន់បណ្ដាប្រទេសជាដៃគូនៅក្នុងគណៈនេះយើងខ្ញុំនឹងសូមបង្ហាញជូនអំពីអ្វីដែលជាយានកម្មនៃការវិវត្តរបស់ស្គាល់ចលនអន្តរជាតិនៅក្នុងដំណាក់កាល15ឆ្នាំនៃការប្រកបដោយលើវិស័យសុខាភិបាលរួមទាំងវិស័យក្រៅពីវិស័យសុខាភិបាលអ្វីដែលយើងខ្ញុំកំពុងតែថត់ក្នុងដៃនេះគឺជាព័ត៌មានមួយសម្រាប់ការផ្ដល់ដល់សិស្សនៅតាមបណ្ដាវិទ្យាល័យនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងការផ្ដល់ព័ត៌មានអំពីការសិក្សាលោកអ្នកតែងតែដឹងថាស្គាល់ចលនអន្តរជាតិជាស្គាល់ចលនមួយដែលប្រកបដោយលើវិស័យសុខាភិបាលការពិតគឺមានវិស័យក្រៅពីសុខាភិបាលទៅទៀតនៅក្នុងនោះមានដល់10ហាប់ចលនឯណោះមុខជំនាញដ៏ពិសេសដែលលោកអ្នកកំពុងតែគិតថាតើរៀនយកជំនាញអ្វីដែលគួរតែផ្ដល់នូវអត្ថប្រយោជន៍ដល់លោកអ្នកក៏ដូចជាបងប្អូនដែលជាយុវនិស្សិតនៅតាមមណ្ឌលវិទ្យាល័យនោះបាទនេះគឺជាព័ត៌មានពិសេសស្គាល់ចលនប្រជានិងធ្វើការចែកជូននៅក្នុងឱកាសនៃទីបុណ្យសំទោសនៃពិធីនៃពិព័រណ៍បាទការងាររបស់ក្រសួងការងារប្រកបដោយវិជ្ជាជីវៈនៅថ្ងៃទី15 16នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រនៅពេលនោះស្គាល់ចលនប្រជាក៏មានការផ្ដល់ព័ត៌មានដល់សិស្សប្រមាណជាង 7,000 នាក់ដែលបានចូលរួមនៅក្នុងគណៈនៃការពិព័រណ៍នោះផងដែរដូច្នេះប្រសិនបើបងប្អូនសិស្សានុសិស្សក៏ដូចជាលោកអ្នកអាណាព្យាបាលមានបំណងចង់ដឹងព័ត៌មានបន្ថែមសូមអញ្ជើញទៅទស្សនានាការតាំងពិព័រណ៍ដ៏ពិសេសនៅថ្ងៃទី15 16នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រដែលជាព្រឹត្តិការណ៍ថ្នាក់ជាតិដ៏ធំក្រោមការចូលរួមពីវត្តមានរបស់គពស់របស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងការងារប្រដៅវិជ្ជាឯកឧត្តមរដ្ឋឥតសំហេងរួមទាំងក្រុមការងារនៃការស្តង់ពិព័រណ៍ទាំងឯកជននិងរដ្ឋប្រមាណជាង150ស្តង់ចូលរួមផងដែរព្រឹត្តិការណ៍នេះសកលវិទ្យាល័យអន្តរជាតិបានចូលរួមជាមួយនឹងសាធារណជននិពន្ធធ្វើការផ្សាយដើម្បីធ្វើយ៉ាងណាសម្ដៅឲ្យពលរដ្ឋកម្ពុជាយុវជនកម្ពុជាយល់អំពីយន្តការនៃការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាលើការលើកកម្ពស់នៃតម្លៃនៃប្រព័ន្ធការងារទាំងក្នុងស្រុកនិងក្រៅស្រុកអ្វីដែលសំខាន់គឺបដិបត្តិលើយន្តការនៃការវិស័យអប់រំនៅកម្ពុជាទាំងមូលតែម្ដងអ្វីដែលយើងខ្ញុំចង់បង្ហាញជូននៅក្នុងគណៈពេលនេះគឺចង់បង្ហាញថាកម្ពុជាបច្ចុប្បន្នកំពុងតែកសាងនូវការអភិវឌ្ឍវិស័យអប់រំតាមរយៈការកំណែទម្រង់របស់រដ្ឋមន្ត្រីក្រសួងអប់រំយុវជនកីឡាព្រមទាំងការកំណែទម្រង់លើវិស័យសុខាភិបាលក្រោមការដាក់ចេញនៅថ្នាក់ជាតិដែលមានប្រព័ន្ធរដ្ឋាភិបាលកម្ពុជាគឺសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានធ្វើការកម្រែទម្រង់ទៅលើវិស័យសុខាភិបាលដើម្បីសម្ដៅយ៉ាងណាឲ្យថ្នាក់មូលដ្ឋានយល់ដឹងអំពីបញ្ហាសុខភាពប្រជាពលរដ្ឋនិងយល់ដឹងបន្ថែមអំពីយន្តការនៃការគ្រប់គ្រងនិងសម្ដៅយកនៅការអភិវឌ្ឍវិស័យស្ថាប័នតាមរយៈការប្រកបដោយវិស័យទុនទាបនោះនៅកម្ពុជានៅពេលនេះលោកអ្នកសូមអញ្ជើញទស្សនានៅទឹកភាពទាំងស្រុងនៃបទចកាខ្លីស្ដីអំពីការវិវត្តនៃយន្តការវិស័យអប់រំនៅកម្ពុជាតាមរយៈគ្រឹះសាស្ត្រអប់រំសារបស់យើងសូមអញ្ជើញទស្សនាបាទសូមជម្រាបសួរពុកម៉ែបងប្អូនសាសនាសិស្សទាំងអស់ទីគោរពទីជាទីរាប់អានអញ្ញាតក្នុងឱកាសនេះសូមស្វាគមន៍ដល់ទស្សនិកជនទាំងអស់ហើយក៏សូមគ្រប់ជូនពរពុកម៉ែបងប្អូនជាពិសេសគឺបងប្អូនជាសិស្សានុសិស្សក្នុង12ទាំងអស់បាទសូមទទួលបានសុខភាពល្អនិងជោគជ័យបាទក្នុងការប្រឡងយកសញ្ញាបត្រមកសំសិក្សាពុទ្ធិយភូមិក្នុងឆ្នាំ2018នេះពេលខាងមុខនេះសម្រាប់សកលឆ្លារជាតិឆ្នាំនេះគឺជាខួប16ឆ្នាំនៃការបង្កើតសកលឆ្លៃចាប់តាំងពីឆ្នាំ2002មកម្លេះក្នុងរយៈពេល
16ឆ្នាំនេះស្កលចំណេះជាបានខិតខំកសាងនូវសមិទ្ធផលធំធំជាច្រើនដើម្បីចូលរួមក្នុងកិច្ចការងារអភិវឌ្ឍន៍ធនធានមនុស្សនិងកាត់បន្ថយភាពក្រីក្រក្នុងប្រទេសកម្ពុជាតាមរយៈការបង្កើននូវចំណេះដឹងបាទនិងផ្តល់ឱកាសការងារទៅដល់បងប្អូននិស្សិតទាំងអស់ដែលបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យអន្តរជាតិអនុវត្តតាមគោលនយោបាយរបស់រដ្ឋាភិបាលក្រោមការដឹកនាំដ៏ឆ្លៀវវៃរបស់សម្តេចកម្ពុជាស្នាដៃជួនសាននាយករដ្ឋមន្ត្រីនៃកម្ពុជាសាកលវិទ្យាល័យអន្តរជាតិគឺជាគ្រឹះស្ថានអមសាឯកជនមួយដែលបានឈានមុខក្នុងការបណ្តុះបណ្តាលលើវិស័យសុខាភិបាលក៏ដូចជាវិស័យពាក់ព័ន្ធមួយចំនួនទៀតក្នុងរយៈពេល15ឆ្នាំកន្លងទៅនេះសាកលវិទ្យាល័យជាតិបានខិតខំអភិវឌ្ឍនិងពង្រឹងគុណភាពបណ្តុះបណ្តាលរបស់ខ្លួនជាក់ស្ដែងសាកលវិទ្យាល័យបានខិតខំកសាងនៅហេដ្ឋារចនាសម្ព័ន្ធជាអាចមានអគារសិក្សារបស់ខ្លួនមានបណ្ណាល័យមន្ទីរពិសោធន៍មន្ទីរពេទ្យសាខាផលិតសុទ្ធសាខារបស់សាកលវិទ្យាល័យជាតិនៅទីតាំងខេត្តកំពង់ឆ្នាំងបាត់ដំបងកំពតព្រៃវែងក៏ដូចជាស្ថានីយ៍ទូរទស្សន៍វិទ្យុបាទនិងស្ថាប័នឧបសម្ព័ន្ធនានាមួយចំនួនទៀតដែលជាស្ថាប័នត្រួតត្រងដល់ការបណ្ដុះបណ្ដាលនិស្សិតរបស់សាកលវិទ្យាល័យជាតិមិនត្រឹមតែមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលប៉ុណ្ណោះទេក៏មានការពាក់ព័ន្ធទៅដល់មហាវិទ្យាល័យសេដ្ឋកិច្ចវិសាសទេសចរមហាវិទ្យាល័យភាសាមហាវិទ្យាល័យកសិកម្មអបជនបត់ឡាក់អញ្ញាតខ្ញុំយកឱកាសនេះជម្រាបជូនបងប្អូនថាសមិទ្ធផលទាំងអស់នេះបានមកពីការគាំទ្រពីបងប្អូនជាអាណាព្យាបាលនិងនិស្សិតទាំងអស់ដែលបានមានការជឿទុកចិត្តទៅលើការដឹកនាំរបស់អ្នកដឹកនាំនៃសាកលវិទ្យាល័យជាតិដែលបានបំពេញបេសកកម្មដ៏លំបាកបាទនឹងបាននាំមកនៅសុភមង្គលនៅក្នុងគ្រួសាររបស់បងប្អូននិស្សិតរបស់យើងបាទក៏ដូចជានាំមកនៅពុទ្ធិទៅដល់បងប្អូននិស្សិតរបស់យើងដែលបានចូលរៀននិងបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យអន្តរជាតិកន្លងមកនេះសមិទ្ធផលទាំងអស់នេះគឺជាសមិទ្ធផលមហាសាលមួយដែលសាកលវិទ្យាល័យជាតិបានច្រើនចរិតនៅក្នុងក្រាំងមាសអំពីគុណឧបការៈរបស់បងប្អូនទាំងអស់គ្នាគឺនិស្សិតដែលបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យជាតិអាណាព្យាបាលនិស្សិតទាំងអស់ដែលបានគាំទ្រនិងបន្តការគាំទ្របាទចំពោះបេសកកម្មដ៏លំបាកនិងសម្រាប់នឹងមានសារៈសំខាន់បំផុតបាទចំពោះការអភិវឌ្ឍប្រទេសកម្ពុជារបស់យើងនេះសាកលវិទ្យាល័យជាតិបញ្ញាគិតខំបាទបន្តការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធខិតខំបន្តពង្រឹងគុណភាពអប់រំឧត្តមសិក្សានិងខិតខំបន្តដើម្បីពង្រីកនៅដៃគូកិច្ចសហការជាតិអន្តរជាតិនៅពេលអនាគតក្នុងន័យមួយដើម្បីដល់ឱកាសដល់និស្សិតរបស់យើងដែលបានបញ្ចប់ការសិក្សាបានបន្តការសិក្សានៅថ្នាក់ក្រៅដំសិក្សាឬក៏អាចបន្តទៅធ្វើការនៅតាមបណ្ដាស្ថាប័នជាតិដៃគូនានាទាំងជាតិទាំងអន្តរជាតិបាទទាំងអស់នេះគឺជាសមិទ្ធផលទូទាស់ដែលសកលជាតិបានកសាងក្នុងរយៈពេល16ឆ្នាំកន្លងមកនេះនេះទី1ចំណុចទី2សម្រាប់ឆ្នាំសិក្សា 2018-2019 ក្នុងនេះសកលជាតិបានរៀបចំបាទជាស្រេចសម្រាប់
ស្វាគមន៍បងប្អូននិស្សិតដែលប្រឡងជាប់ក្តីប្រឡងធ្លាក់ក្តីនៅសញ្ញាបត្របសុសាសាទុយពុំក្នុងនេះដើម្បីចូលរៀននៅសកលឆ្នាំជាតិទាំងនៅទីតាំងភ្នំពេញនៅទីតាំងខេត្តកំពង់ឆ្នាំងនៅទីតាំងខេត្តបាត់ដំបងនៅទីតាំងកំពតបាទដែលសកលឆ្នាំជាតិបានដាក់ចេញនៅគោលនយោបាយសំខាន់សំខាន់ដើម្បីរលកាសដល់បងប្អូននិស្សិតគ្រប់រូបបាទមានឱកាសចូលរៀននៅក្នុងសកលវិទ្យាល័យអន្តរជាតិទី1បងប្អូនដែលប្រឡងជាប់សញ្ញាបត្របសុសិក្សាទុតិយភូមិបងប្អូនបាទអាចបាទជ្រើសរើសយកសកលវិទ្យាល័យអន្តរជាតិជាគ្រឹះស្ថានអនុសាសន៍សម្រាប់បន្តការសិក្សារបស់ខ្លួនទៅលើជំនាញបាទជាច្រើននឹងវិស័យពាក់ព័ន្ធច្រើនទី1វិស័យសុខាភិបាលវិស័យសុខាភិបាលសកលឆ្នាំជាតិមានការបណ្ដុះបណ្ដាលថ្នាក់វិជ្ជបណ្ឌិតថ្នាក់ទន់បណ្ឌិតថ្នាក់អសតការីថ្នាក់បញ្ញាបត្រគិលានុបដ្ឋាបញ្ញាបត្រឆ្មបបញ្ញាបត្របន្ទិពិសោធន៍ដល់ឡាយបញ្ញាបត្ររងសកលឆ្នាំជាតិមានការបណ្ដុះបណ្ដាលបញ្ញាបត្ររងគិលានុបដ្ឋាបញ្ញាបត្ររងខាងឆ្មបបញ្ញាបត្ររងមន្ទីរពិសោធន៍បញ្ញាបត្ររងវិទ្យុសាស្ត្របញ្ញាបត្ររងតន្ត្យកលិនុបដ្ឋាបាទនឹងមានការបណ្ដុះបណ្ដាលថ្នាក់បញ្ញាបត្រសុខភាពសាធារណៈផងដែរដើម្បីបងប្អូនមានឱកាសចូលរៀននៅសកលសាធារណជាតិវិស័យសុខាភិបាលបងប្អូនទាំងអស់ត្រូវខិតខំប្រឡងឲ្យបានជាប់នៅសញ្ញាបត្រមសុសាទុតិយភូមិចិត្តដាច់ខាតហើយបងប្អូនទាំងអស់ត្រូវត្រៀមលក្ខណៈប្រឡងចូលរៀនថ្នាក់ជាតិបាទដែលនឹងប្រព្រឹត្តឡើងនៅពេលខាងមុខនេះរីឯវិញ្ញាសាសម្រាប់ការប្រឡងថ្នាក់ជាតិចូលរៀនវិស័យសុខាភិបាលរួមមានជីវវិទ្យាគីមីវិទ្យានិងគណិតវិទ្យាបាទដូច្នេះសូមបងប្អូនមេត្តាកិត្តខំរៀនសូត្រប្រឡងប៉ុណ្ណឹងដើម្បីចូលរៀននៅសកលឆ្នាជាតិក្នុងវិស័យសុខាភិបាលនាពេលខាងមុខនេះផ្ទុយទៅវិញបើសិនជាបងប្អូនប្រឡងធ្លាក់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបងប្អូនក៏មិនគួរសង្ឃឹមដែរបងប្អូនគួរតែងើបឈរឡើងដើម្បីបន្តការសិក្សាថ្នាក់បញ្ញាបត្ររងលើជំនាញពាក់ព័ន្ធមួយចំនួនដែលបងប្អូនពេញចិត្តហើយមានបណ្ដុះបណ្ដាលនៅក្នុងសកលឆ្នាំរាជជាតិវិស័យបច្ចេកវិទ្យានិងវិទ្យាសាស្ត្រសកលឆ្នាំជាតិគឺស្ថានភាពអសាមួយដែលបានលើកកម្ពស់វិស័យវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាស្របតាមគោលនយោបាយរបស់ក្រសួងអប់រំនិងសុខាភិបាលក្រសួងអប់រំយុវជនកីឡាស្ដីអំពីការអភិវឌ្ឍវិស័យ STEM សកលឆ្នាំជាតិមានការបណ្ដុះបណ្ដាលកម្រិតបញ្ញាបត្ររងកម្រិតបញ្ញាបត្រលើជំនាញសំណង់ស៊ីវិលស្ថាបត្យកម្មព័ត៌មានវិទ្យាសូរ្យោដ័យវិទ្យាសាស្ត្របរិស្ថានវិស្វកម្មបរិស្ថានជីវវិទ្យាបច្ចេកវិទ្យាជីវបច្ចេកវិទ្យាជីវគីមីសាស្ត្រនិងមីក្រូជីវសាស្ត្រជំនាញទាំងអស់នេះគឺជាជំនាញដែលកំពុងមានតម្រូវការទីផ្សារនៅកម្ពុជាហើយបងប្អូនដែលរៀនចប់ពីជំនាញនេះនឹងងាយរកទីផ្សាររកការងារធ្វើនៅក្នុងទីផ្សារកម្ពុជាក៏ដូចជាទីផ្សារនៅក្នុងអាស៊ាន
យោងតាមរបាយការណ៍របស់ JICA នៅបានធ្វើការស្រាវជ្រាវបានបញ្ជាក់ថាកម្ពុជាត្រូវការវិស្វករប្រមាណ 3,500 នាក់នាពេលខាងមុខនេះដូច្នេះបងប្អូនដែលចាប់អារម្មណ៍និងចង់ក្លាយជាវិស្វករបងប្អូនអាចជ្រើសរើសយកសកលសាលារដ្ឋជាតិដើម្បីជាគ្រឹះស្ថានអារម្មណ៍សិក្សាសម្រាប់បន្តការសិក្សាលើជំនាញដូចអ្វីដែលខ្ញុំបានពិពណ៌នាអំពីនេះទី3វិស័យកសិកម្មនិងអវតជនបទវិស័យកសិកម្មអវតជនបទក៏ជាវិស័យមួយដែលកំពុងមានការចាប់អារម្មណ៍និងមានទីផ្សារនៅកម្ពុជាផងដែរវិស័យកសិកម្មអវតជនបទនេះមានជំនាញជាច្រើនជាអាចទី1វិជាសាស្ត្រសត្វនិងវិជ្ជាសាស្ត្រសត្វដែលជំនាញនេះកំពុងតែមានតម្រូវការនៅកម្ពុជាពីព្រោះកម្ពុជាមានច្បាប់ស្ដីអំពីបសុពេទ្យបាទច្បាប់អំពីការព្យាបាលសត្វនេះច្បាប់នេះត្រូវបានអនុម័តដោយសភាកម្ពុជារួចហើយគ្រប់កសិដ្ឋានចិញ្ចឹមសត្វទាំងអស់នៅកម្ពុជាតម្រូវឲ្យមានបញ្ញវន្តជាន់ខ្ពស់ដែលមានសញ្ញាបត្រវិជាសាស្ត្រសត្វឬក៏វិជ្ជាសាស្ត្រសត្វបាទដែលគេហៅថាពេទ្យសត្វហ្នឹងបាទសម្រាប់ឈរឈ្មោះដើម្បីបើកកសិដ្ឋានចិញ្ចឹមសត្វទី2រាល់ជំងឺសត្វទាំងអស់ត្រូវបានគ្រូពេទ្យសត្វជាអ្នកធ្វើរោគឆៃនិងធ្វើការព្យាបាលដូច្នេះវិស័យវិជ្ជាសាស្ត្រសត្វនិងវិជ្ជាសាស្ត្រជាវិស័យមួយក៏មានតម្រូវការទីផ្សារនៅកម្ពុជាយើងនេះផងដែរដល់ឡាយគ្រឹះស្ថានអនុសាសន៍ដល់បណ្ដាបណ្ដាក្នុងវិស័យឯកជនសកលឆ្នាំជាតិជាគ្រឹះស្ថានអនុសាសន៍មួយដែលមានធនធានសាស្ត្រាចារ្យនិងធនធានសម្ភារៈគ្រប់គ្រាន់សម្រាប់ធានាការបណ្ដុះបណ្ដាលនេះឲ្យមានគុណភាពនិងមានប្រសិទ្ធភាពទី2ជំនាញជលផលជលផលគឺជាជំនាញមួយដែលកំពុងតែចាប់អារម្មណ៍នៅកម្ពុជាវារីវប្បកម្មនៅកម្ពុជាបានកំពុងអភិវឌ្ឍយោងតាមយុទ្ធសាស្ត្ររបស់ក្រសួងកសិកម្មរុក្ខាបរិស្ថានកម្ពុជារបស់យើងតម្រូវការមានធនធានបន្ថែមទៀតលើវិស័យជលផលដើម្បីពង្រីកវិស័យវារីវប្បកម្មក្នុងនាមអ្នកដឹកនាំនៃសកលនានាជាតិក៏សូមអរគុណដល់បងប្អូនសិស្សានុសិស្សទាំងអស់ដែលបានបញ្ចប់ការសិក្សាថ្នាក់ទី12បាទទោះជាជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬក៏ធ្លាក់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបងប្អូនគួរចាប់អារម្មណ៍លើជំនាញជលផលនេះផងដែរទី3វិស័យសេដ្ឋសាស្ត្រឬជាវិស័យមួយដែលកម្ពុជាមានសក្តានុពលវិស័យសេដ្ឋសាស្ត្រនេះយើងនៅមានការខ្វះខាតវិស្វករយើងនៅកម្ពុជាត្រូវការវិស្វករបន្ថែមទៀតលើវិស័យសេដ្ឋសាស្ត្រព្រោះកម្ពុជាជាប្រទេសកសិកម្មហើយមានផ្ទៃដីកសិកម្មបាទជាច្រើនដែលតម្រូវការឲ្យមានការអភិវឌ្ឍលើវិស័យដាំដុះដើម្បីគ្រប់គ្រងក្នុងទីផ្សារក្នុងប្រទេសផងនិងនាំចេញទៅក្រៅប្រទេសផងដូច្នេះវិស្វករក្នុងវិស័យសេដ្ឋសាស្ត្រនេះមានតម្រូវការបន្ថែមទៀតដែលតម្រូវការនេះពឹងអាស្រ័យទៅលើបងប្អូនទាំងអស់ដែលបញ្ចប់ការសិក្សាអនុបទ2ដែលនឹងត្រូវជ្រើសរើសជំនាញនេះចូលរៀននៅក្នុងគ្រឹះស្ថានអនុសាសន៍ជាពិសេសគឺនៅសាកលវិទ្យាល័យជាតិរបស់យើងនេះទី4វិស័យភាសា
ភាសាអង់គ្លេសគឺជាភាសាមួយដែលត្រូវបានសកលជាជាតិជ្រើសជាភាសាគោលសម្រាប់និស្សិតគ្រប់មហាវិទ្យាល័យទាំងអស់ហើយភាសាអង់គ្លេសនេះគឺជាភាសាអន្តរជាតិដែលគ្រប់ប្រទេសទាំងអស់គ្រប់ជនជាតិសាសន៍ទាំងអស់ដែលតែងតែប្រស័យតាក់ទងគ្នាដោយយកភាសានេះជាភាសាគោលកម្ពុជាបានធ្វើសមរណកម្មក្នុងសមាគមអាស៊ានសហគមន៍អាស៊ានដែលកម្ពុជាក៏បានប្រើប្រាស់ភាសាអង់គ្លេសនេះដែលជាភាសាមួយសម្រាប់ធ្វើការងារអ្នកតំណងការទូតផងការងារពាណិជ្ជកម្មផងដូច្នេះបងប្អូនដែលបញ្ចប់ការសិក្សាថ្នាក់ទី2បងប្អូនចាំបាច់ត្រូវតែខិតខំរៀនសូត្រនៅភាសាអង់គ្លេសនេះបន្ថែមទៀតលើជំនាញរបស់ខ្លួនចំណេះដឹងភាសាអង់គ្លេសនេះនឹងនាំឲ្យបងប្អូនអាចទទួលបាននៅបាទការសិក្សាបានកាន់តែទទួលបាននៅនិទេសល្អប្រសើរភាសាអង់គ្លេសនេះនឹងអាចជួយបងប្អូនទទួលបាននៅលទ្ធផលល្អក្នុងកិច្ចការងារប្រចាំកម្មព្រោះជាក្នុងការងារក្នុងអាជីពរបស់ខ្លួនក្នុងវិស័យខ្លះភាសាខ្មែររបស់យើងមិនទាន់អាចគ្រប់តំដប់លើការងារបច្ចេកទេសបានទេដូចជាឧទាហរណ៍ដូចជាវិស័យសុខាភិបាលយើងពឹងផ្អែកទាំងស្រុងទៅលើភាសាបរទេសជាមិនអាចភាសាបារាំងនិងអាចភាសាអង់គ្លេសដូច្នេះភាសាអង់គ្លេសគឺជាភាសាមួយដែលសកលវិទ្យាល័យជាតិតម្រូវឲ្យបងប្អូនចាំបាច់ត្រូវតែរៀនជាបាទដោយមិនអាចខាតបានវិស័យច្បាប់សេដ្ឋកិច្ចវិស័យច្បាប់សេដ្ឋកិច្ចនេះគឺជាវិស័យមួយដែលកំពុងតែពេញនិយមនៅកម្ពុជារបស់យើងពិតមែននៅកម្ពុជាមានគ្រូសំឡងសាច្រើនណាស់ដែលបានបណ្ដុះបណ្ដាលជំនាញនេះសកលឆ្នាជាតិក៏មានការបណ្ដុះបណ្ដាលកម្រិតបញ្ញាបត្រនិងកម្រិតបញ្ញាបត្រលើវិស័យច្បាប់បាទសេដ្ឋកិច្ចទេសចរគណនេយ្យទីផ្សារធនាគារនិង microfinance ធនាគារអាយុធបាទដូច្នេះបងប្អូនដែលចង់រៀនវិស័យនេះក៏អាចចូលមករៀននៅសាកលឆ្នាំជាតិរបស់យើងបានផងដែរបាទទាំងអស់នេះគឺជាអ្វីដែលសាកលឆ្នាំជាតិបានត្រៀមលក្ខណៈសម្រាប់ទទួលយកបងប្អូន